នេះរបៀបដូរលេខកូដ Wi-Fi សម្រាប់អ្នកប្រើ iPhone គឺយើងចូល setting នេះមកយើងចូលកន្លែងឈ្មោះ Wi-Fi ចុចទៅហ្នឹងបន្ទាប់មកយកកន្លែងនេះសកាត់ឲ្យជាប់តោះមកយកពាក្យ copy តោះមកយើងទៅបើកនៅក្នុង Firefox តោះមកយើង select វាដើម្បីផាសតោះមកចុចយកដល់ចំណុចនេះយើងចុចលើវា Advanced តោះមកចុចលើកន្លែងនេះ Visit Site Anyway នេះកន្លែង username វាយ admin អក្សរតូចខាងក្រោមវាយ admin ដូចគ្នាតោះមកចុច login យើងស៊ូមមើលនេះចូលបណ្ដាចូលដល់កន្លែងលេខកូដនេះលេខកូដចាស់យើងដោះតិចមកឃើញលេខកូដចាស់ហ្នឹងដើម្បីដាក់លេខកូដថ្មីវាយពីលេខ0ដល់លេខ9ស៊ូមវាទៅតមកចុចលេខប៊ីតុងវិញនេះគឺរួចរាល់ហើយ